ួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការកំណត់នៅក្នុង Telegram ថាតើនរណាអាចខលមកកាន់អ្នកបានតាមរយៈ App Telegram ហ្នឹងយើងចូលមកក្នុង App Telegram ហើយយើងចុច3នៅប៉ែកខាងលើបន្ទាប់មកយើងចុចពាក្យ Setting បន្ទាប់មកយើងចុចពាក្យ Privacy and Security បន្ទាប់មកយើងចុចត្រង់ចំណុចពាក្យថា Callនៅត្រង់ចំណុច call ហ្នឹងគឺគេសួរថា who can call me តើនរណាអាច call មកកាន់ខ្ញុំបានទី1គឺ everybody មានន័យថាអ្នករាល់គ្នាអាច call មកកាន់ក្នុង Telegram របស់ខ្ញុំបានយើងអាចជ្រើសរើសយក everybody ក៏ប៉ុន្តែប្រសិនបើយើងត្រឹមតែអនុញ្ញាតឲ្យ my contact គឺលេខទំនាក់ទំនងនៅទូរស័ព្ទដៃរបស់យើងពួកគាត់អាច call មកបានយើងអាចជ្រើសរើសយកចំណុចទី2បានចំណុចទី3គឺ nobody គ្មាននរណាដែលអាចនឹង call មកកាន់ Telegram របស់យើងបានទេនៅពេលដែលយើងជ្រើសរើសចុចយក nobody នេះគឺវាអាស្រ័យទៅលើការប្រើប្រាស់ឬក៏អារម្មណ៍របស់យើងក្នុងការប្រើប្រាស់បណ្ដាញសង្គមដែលយើងគ្រាន់តែប្រើប្រាស់ Telegram ដើម្បីផ្ញើសារសរសេរអក្សរផ្ញើសារផ្ញើ file ផ្សេងៗនោះទេយើងមិនចង់ឲ្យរំខាន call តាមរយៈ Telegram គឺយើងអាចចុច nobodyក៏ប៉ុន្តែវាមានករណីលើកលែងផងដែរនៅត្រង់add exception នៅចំណុចខាងក្រោមនេះគឺអ្នកទាំងអស់គ្នាអាច all away allow add user ណាមួយទៅឬក៏លើកទី1ទៅកាន់ user ពិសេសណាមួយដែលអ្នកទាំងអស់គ្នាអាចអនុញ្ញាតឲ្យគាត់ call មកកាន់ Telegram របស់អ្នកបានអញ្ចឹងអាចថាម្នាក់2នាក់3នាក់គឺយើងអាច add user បន្ថែមត្រង់ចំណុច add នឹងបានផងដែរនេះតកតងចំពោះទៅនឹងការកំណត់ការ call នៅក្នុងប្រព័ន្ធ Telegram អរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងគ្នាបើសិនបើអ្នកទាំងគ្នាមានចម្ងល់អ្វីតកតងនឹងបញ្ហានេះអាច comment នៅខាងក្រោមវីដេអូនេះបានយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា